បាទឥឡូវថ្ងៃនេះមកកាទៀវខគោរបស់ខ្លះណាបាទពួកខ្ញុំសាច់ទៀវពួកខ្ញុំគាត់អូដឺអីគេមិនធានមកខ្ញុំមកមុនបាទនេះកាទៀវខគោហ្នឹងកាទៀវច្រើនហ្នឹងមួយចាននេះដល់ហ្នឹងបាទបណ្ដងមកគេណាបាទពិសេសមែនតើបាទគេមិនសេះគឺមិនទេជ្រក់យកបាទមិនទេជ្រក់មកអូដល់កពួកខ្ញុំគាត់ជ្រក់ខ្លួនឯងឥឡូវដល់ពេលយើងមកមើលតែប៉ុណ្្នឹងមិនទេតែមកគ្រោះបងប្អូនណាកំសត់ទៅបាទអញ្ចឹងឥឡូវនេះគាត់យកមិនទេខ្លួនឯងមកញ៉ាំឆ្ងាញ់ញ៉ាំហើមកយកមិនទេទៀតមកយេនេះមិនទេជ្រក់យើងយកមកតែមកទេបាទសាកតិចមើលបាទខានញ៉ាំខគោដែរហ្នឹងឥឡូវហ្នឹងឃើញតំណងពេកបាទឥឡូវយើងញ៉ាំមួយចានខគោយើងអាចជ្រក់នំប៉័ងក៏បានយើងយកមកញ៉ាំមួយកាទៀវក៏បានអញ្ចឹងណាបងប្អូនណាណាអូខេឥឡូវញ៉ាំតិចសិនបងប្អូនជើងសាកខគោរបស់គ្នាបាទឥឡូវក្រោកពីឈឺមកដូចជាអារម្មណ៍ថាចង់ឃ្លានខគោបាទឥឡូវថ្ងៃនេះខ្ញុំមកសុខបានអត់ធ្វើការដោយសារតែក្រែងក្រុមហ៊ុនគេអត់បនថ្ងៃច័ន្ទទេប៉ុន្តែគេឲ្យឈប់ដល់ថ្ងៃសុខបាទអញ្ចឹងឈប់ដល់ពីរថ្ងៃបាទអញ្ចឹងឈប់ថ្ងៃសុខថ្ងៃច័ន្ទបាទឥឡូវនេះយើងមកញ៉ាំខគោមួយប្រពន្ធបាទពីរនាក់ប្រពន្ធក៏អត់ញ៉ាំខគោឥឡូវខ្ញុំញ៉ាំតែខគោតែឯងអញ្ចឹងមានអីបងប្អូនបាទសាកញ៉ាំមកវាមួយហូបបាទនេះមកទេជ្រក់បាទទេជ្រក់ប៉ុនខ្ញុំទៅដាក់មកចឹងមកនេះទៅមកមកមកខ្ញុំមកហើយនេះមកខ្ញុំងូឆៅផាន់ដាក់គុកនេះគុកយ៉ានេះកាទៀវឆៅផាន់របស់ខ្ញុំមកមកបងប្អូនជឿញ៉ាំកាទៀវឆៅផាន់ជាមួយខ្ញុំមកគេឡោះពីឡាញ៉ាំខគោខ្ញុំញ៉ាំកាទៀវឆៅផាន់ថ្ងៃនេះមកញ៉ាំកាទៀវឆៅផាន់នៅហាងមិនឆាខ្លួនឯងទេស្រាប់តែឆាខ្លួនឯងឡើងមកញ៉ាំនៅហាងនេះគាត់ហ្នឹងគាត់ហាងនេះវាយឆ្ងាញ់តាមខ្លួននៅលំងញ៉ាំដែរមើលមកមិនដែរយ៉ាខ្ញុំលំងមកចុះមកអឺគាត់ចេញមកញ៉ាំចោលផាន់ណាហាងទៀវឆៅផាន់អាគុកហ្នឹងអត់មានក្រេវីណាចូលចិត្តញ៉ាំគុកអត់ចូលចិត្តញ៉ាំប្អីប្អីទៅវាអត់មានអាម៉ាទេអានោះគុកផងអាគុកហាងនេះទូចទេបងប្អូនមកប៉ុន្តែមកហូបឆ្ងាញ់បាទរេកមែនហើយមកញ៉ាំនេះបាទមកហូបឆ្ងាញ់គាត់ទទួលយកបានខគោក៏ឆ្ងាញ់ឆៅផាន់ក៏ឆ្ងាញ់មីគីអូក៏ឆ្ងាញ់បាទចាអត់មានអំពេញនោះមិនទេយកមកថ្ងៃនេះថ្ងៃសុខបាទពេលរៀងថ្ងៃដែរក៏ពេលព្រឹកបន្តិចលមូលនេះហើយនាំបងខ្ញុំដាក់មួយចានអញ្ចឹងទៅមួយចាននេះខ្ញុំច្រើនណាបងប្អូនបាទនេះអញ្ចឹង10រៀលបាន10រៀលជាងដែរបាន3ម៉ោងជាង10រៀលប៉ុន្តែមានអីញ៉ាំទទួលយកបានមកឆ្ងាញ់មកគេឆ្ងាញ់សាច់
ឆ្ងាញ់ឡើយនេះខ្ញុំក៏អញ្ចឹងដែរនេះជាខគោក្តៅក្តៅហុយហុយបាទសាច់ពុនឆ្ងាញ់កាត់តាក់ពុនហើយល្មមអារសជាតិពុនខ្ញុំតែគាត់ញ៉ាំទៅឆ្ងាញ់ក៏ទទួលយកបានគាត់ថាមិនហ្នឹងភិកច្រើនគាត់អ្នកញ៉ាំម្ហូបគាត់ខុកគាត់ដឹងម្ហូបទេហ្មិចអីហ្មិចបាទហើយខ្ញុំដាក់ទៅឆ្ងាញ់ទាំងអស់អស់ហើយចាំយកទៀតអត់អស់អស់នៅបងប្អូនញ៉ាំតោះនេះបាទហើយញ៉ាំតិចសិនដាក់មកបន្តិចបាទនេះគ្រាន់តែផ្ញើវីដេអូខ្លីៗឲ្យបងប្អូនមើលលេងបាទនេះកំដរញ៉ាំតោះហ្នឹងបាទនេះញ៉ាំគឺបាទនេះដាក់ឲ្យបងប្អូនកំសាន្តមើលលេងបាទវគ្គខ្លីៗមកញ៉ាំអី2នាក់អញ្ចឹងទៅថ្ងៃនេះអូខេហើយញ៉ាំមួយម៉ាត់សិនបាទអរគុណច្រើនអមើលមួយបាទ1 2 3អូខេអរគុណអូខេមែនឆ្ងាញ់ឥឡូវដាក់ពុនខ្ញុំនោះចានណាឡើងចង់អស់នេះមើលវ៉ាវមិនមានចានទៅច្រើនណាប៉ុន្តែដល់ពេលមើលទៅឆ្ងាញ់គាត់ញ៉ាំអស់បាទឥឡូវខ្ញុំចិត្តអស់ដែរពុកមកឆ្ងាញ់ទេជក់ហលហលមួយទឹកស៊ីវ៉ាលាជាមួយគ្រាមកវ៉ាវអេមកគេបងប្អូនចិត្តអស់ហើយបាទប្រហើយទីសិនអរគុណឆ្ងាញ់មកគេបាទអេវ៉ាវញ៉ាំកោកោផលទឹកតែបាទអត់ហ៊ានដាក់អាដែងគ្រឿងផ្អែមទៀតបាទឥឡូវមានអីប៉ុណ្ណឹងមិនចាម្នាក់ឆ្អែតបាត់ហើយអូខេអរគុណជឿនជំរាបលាទាំងអស់គ្នាបាយបាយ Take care everyone bye តាតាំងទៅនឹងរបៀបតោះពេលឡាទៅពេបងប្អូនជា30ទៅអាប់ប្រាវាបានសេមកដាក់ឲ្យបើហើយបើហើយទៅហើយគ្រប់ហ្នឹងអូខេខ្លួនច្រើនដើរលេងនៅ store កៀងមកជិត holiday ឥឡូវឃើញហ្នឹងបាទនេះ store បន្លែនៅ shop right ហើយឥឡូវហ្នឹងផ្លែឈើគេមកដែរសោះសោះមកជិត holiday ហ្នឹងផ្លែឈើគេលក់អត់ថ្លៃបងប្អូនថោកថោកគេ discount នៅយើងបាទនេះហើយឥឡូវយើងទៅមើលមកខ្លែខូចអីបានប្រហែលណានេះខូចខូចមួយថងហ្នឹងប្រហែលណានេះបាទហើយពូនខ្ញុំពុកដាហឺផ្លែឈើបាទទៅមើលគាត់តិចសិនបងប្អូនមើលពូនខ្ញុំឥឡូវគាត់ទិញពោតទៅនេះមើលនេះពោតហ្នឹងលក់មិនណានេះមើលតម្លៃអូវ៉ាថោកម៉េះ12រៀលអូហើយឥឡូវជិត holiday ផងថោកញ៉ែមើលអូយវ៉ាន់គេលក់ប៉ាន់អាឡឹក1អូអាឡឹក1 3រៀលជាងនេះអាឡឹកនេះបងប្អូនណាមើលនេះអាឡឹកថោកមែនតើបាទមើលអត់គ្រាប់ទៀតនេះមើលនេះអាឡឹកនៅ shop right ថ្ងៃ holiday អាទិត្យហ្នឹងបាទ labor day នេះគេដាក់ labor day sale ហ្នឹងណាបាទអាឡឹកថោកមែនតើប៉ាន់អាឡឹក1ប៉ាន់ពោត10ហ្នឹងវ៉ាវអស់តាម៉ានរៀល3 4 5រៀលបាទបាទមកទៀតយកចេកយកអីមកចេកគេណា69សេនណាចុះអូយថោកម៉េចយកមើលទិញផ្លែឈើញ៉ាំបាទនេះមក store កៀងមកនៅ shop right យើងហ្នឹងអូមើលមើលមើលស្រួយបាទឥឡូវយើងមិញចេញពីញ៉ាំកាទៀវខគូមកឥឡូវមកដល់សាទិញផ្លែឈើញ៉ាំបន្តទៀត
យេអូខេទាំងជូរមកថងដល់មើលមកមានផ្លែទៀតយេមើលនេះនៅសំរៃអូនបងនេះអូហើយពីម្ដងពី5មីលអាចាខូចនេះខូចនេះអីនេះបើមើលយកមកថងមកអឺខាន់នេះតើនេះមកថងបាននេះធំធំនេះតើនេះអានេះធំហ្នឹងឯងធំតែ1ដុល្លារអឺយកមកថងមកអឺនេះខូចផ្លែឈើទិញផ្លែឈើយកអង្គុយតេះលេងហ្នឹងរៀងធំមិញរៀងធំមិញហ្នឹងហើយអមើលមួយ1 2 3បាទសອບរាយនេះបាទកន្លែងគេផ្លែឈើហៀបមើលនេះផ្លែឈើគេបាទនេះនៅក្នុងសອບរាយមើលមកមានអីទៀតបាទអូខេតិចទៀតជួបគ្នាទៀតអរគុណនៅកន្លែងផ្លែឈើបាទនេះនៅសອບរាយនេះកន្លែងផ្លែឈើបាទនេះស្វាយឲ្យមើលមើលស្វាយមកកេះមកកេះហ្មងនោះស្វាយគេមើលមកស្វាយខ្ចីនោះគេដំយកមកទិញផ្លែឈើចិត្តញ៉ាំលេងអញ្ចឹងទៅបាទអូខេនេះអូលោកផ្លែបាទហើយនេះកន្លែងគេអូធំទលាយបាទ shop right បាទនេះ shop right ផ្លែឈើក្រូចផ្លែប៉ោមអូផ្លែឈើគេលក់ឡើងមកកណ្ដោបាទសម្រាប់ផ្លែប៉ោមផ្លែអីមកដាក់រៀបទៅពេញហ្នឹងបងខ្ញុំក៏ទិញផ្លែឈើអីនៅនោះមើលមើលអាហ្នឹងផ្លែភីកហ្នឹងស្រួយអាហ្នឹងអាហ្នឹងឆ្ងាញ់នេះអានេះអត់រោមអាគេអេសបាតារីអញ្ចឹងអឺអាហ្នឹងឆ្ងាញ់អាហ្នឹងអាហ្នឹងស្រួយអាហ្នឹងស្រួយអានេះអាភីកមានរោមមានរោមនេះផ្លែផ្លែសំបកសយេនេះសំបកសនេះបកយេឡូគុយគ្នាយេតដងនោះផ្លែរបស់អានោះផ្លំមកគេអាផ្លំនៅចុងនោះដែរល្អមើលមើលអានឹងដូចរៀងនេះដែរគ្រាន់តែផ្លំហ្នឹងមកនេះហ្មងលក់មិនហ្នឹងមករៀនហើយណាអូ2រៀលយកមើល2ផោន3ផោននេះមើលមកគ្រប់យេហើយជួយចិត្តញ៉ាំអានឹងដែរអឺយេនេះផ្លែផ្លំឆ្ងាញ់មកចូលចិត្តញ៉ាំតើហើយនំក្រូចក៏មានអីក៏មានមកផ្លែឈើស្រស់ស្រស់នៅ shop right បាទអូខេបាទឥឡូវនំពុនខ្ញុំគាត់រើសផ្លំសិនអមមួយអូខេអរគុណសិតតនំប៉័ងមកកន្លែងនំប៉័ងអានេះសម្រាប់យើងធ្វើសែនវិចធ្វើប៊ឺហ្គឺធ្វើអីហ្នឹងកំប៉ាំងគេមានគ្រប់អូនេះម៉ាក់អាដេនេះហ្នឹងអូថេរ៉ូហ្នឹងស៊ីអាហ្នឹងឆ្ងាញ់ណាស់អូខេតោះឡងវាធ្វើអាម៉ាក់ហ្នឹងណាសិតដល់កំប៉ាំងនេះបាទនេះនៅស្ទូស្បរៃមកដុំបានមកដុំនឹង2ឡានណៃណៃគេ2ឡានណៃអូថោកដែរតាបាទនេះនៅក្នុងសូគេធំទលាយបាទនេះកន្លែងលក់សាច់ខាងនោះយេអឺបាទឡាននំ
ប៉ាងមានមកកណូនេះសិតម៉ាក់នំប៉ាងឥឡូវយើងត្រឡប់ទៅវិញហើយអូទៅការដែរអត់ទេចាំទៅញ៉ាំមកទៅអូខេតោះយើងទៅគិតលុយបាយបាយអូខេយកដល់ផ្លែឈើសិនបានហ្នឹងអូខេតោះពីសិនបាទយើងទៅគិតលុយដៃខេសៀរនេះស្ទូអូខេមើលធំហ្នឹង